រដ្ឋបាលរាជធានីភ្នំពេញត្រៀមសាងសង់ផ្លូវថ្មើរជើងតាមបណ្ដោយផ្លូវមហាវិថីម៉ៅសេទុងរដ្ឋបាលរាជធានីភ្នំពេញបានបើកកិច្ចប្រជុំពិភាក្សាលើគម្រោងស្ថាបនាផ្លូវថ្មើរជើងនៅតាមបណ្ដោយផ្លូវវិថីម៉ៅសេទុងដែលស្ថិតនៅក្នុងខណ្ឌទូកោករហូតដល់ខណ្ឌបឹងកេងកងរួមជាមួយនឹងការកែលម្អតាមបណ្ដាវិថីមួយចំនួនទៀតដោយមើលឃើញពីភាពជាក់ស្ដែងនៃចរាចរណ៍ដ៏មមាញឹកនិងការកកស្ទះជាប្រចាំការពីរសៀលថ្ងៃទី21ខែកុម្ភៈឆ្នាំ2020រដ្ឋបាលសាលារាជធានីភ្នំពេញបានបើកកិច្ចប្រជុំពិភាក្សាទៅលើគម្រោងស្ថាបនាផ្លូវថ្មើរជើងមួយទៀតនិងការកែលម្អតាមបណ្ដោយមហាវិថីម៉ៅសេទុងក្នុងភូមិសាស្ត្រខណ្ឌទូកោកខណ្ឌបឹងកេងកងខណ្ឌចំការមនក្នុងរាជធានីភ្នំពេញឲ្យកាន់តែមានភាពល្អប្រសើររដ្ឋបាលសាលារាជធានីភ្នំពេញក៏បានតម្រូវឲ្យមន្ទីរដែនដីរៀបចំនគររូបនីយកម្មនិងសំណង់មន្ទីរសាធារណការនិងដឹកជញ្ជូននិងទីចាត់ការរៀបចំក្រុងចុះសិក្សារួមគ្នាដល់ទីកន្លែងជាក់ស្ដែងដើម្បីធានាឲ្យបានក្នុងការកែលម្អមហាវិថីម៉ៅសេទុងឲ្យទៅជាមហាវិថីអមដោយផ្លូវថ្មើរជើងមួយខ្សែបន្ថែមទៀតសម្រាប់បងប្អូនប្រជាពលរដ្ឋនិងសិស្សានុសិស្សធ្វើដំណើរស្ថិតនៅលើបណ្ដោយមហាវិថីម៉ៅសេទុងរដ្ឋបាលសាលារាជធានីភ្នំពេញបានកសាងនិងរៀបចំហេដ្ឋារចនាសម្ព័ន្ធជាច្រើនដើម្បីជួយសម្រួលដល់ការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាការធ្វើចរាចរណ៍ផងដែរជាក់ស្ដែងបច្ចុប្បន្ននេះក្រៅពីមានស្ពានអាកាសផ្លូវក្រោមដីនៅមានស្ពានថ្មើរជើងចំនួន2ទៀតដែលកំពុងសាងសង់និងគ្រោងបញ្ចប់នៅដើមខែមីនាឆ្នាំ2020ខាងមុខនេះរួមនឹងមានស្ពានថ្មើរជើងស្តុបវិទ្យាល័យសន្ធរមុខនិងស្ពានថ្មើរជើងស្តុបផ្សារដើមគរ